ជាដំបូងខ្ញុំសូមធ្វើការគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពរាប់អានសម្រាប់ថ្ងៃនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញអំពីវិធីសាស្ត្រមួយចំនួនក្នុងការអាប់ដេតឬក៏សិក្សាស្វែងយល់អំពីប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុក្រសួងអប់រំយុវជននិងកីឡាទាក់ទងទៅនឹងប្រព័ន្ធប្រើប្រាស់ផ្លូវការឆ្នាំ2025ឬក៏2026បាទអញ្ចឹងដោយសារនេះគឺជាប្រព័ន្ធផ្លូវការបាទអញ្ចឹងយើងត្រូវការទៅបញ្ចូលលេខកូដដែលភ្ជាប់ជាមួយនឹង Google Authenticator ទាំងអស់គ្នាបាទសូមរងចាំបន្តិចសិនដើម្បីធ្វើការវាបញ្ចូលលេខកូដទាំង6ខ្ទង់ហ្នឹងអូខេបន្ទាប់ពីយើងធ្វើការបញ្ចូលលេខកូដក៏ដូចជា login ទៅលើប្រព័ន្ធហើយយើងមកធ្វើការស្វែងយល់អំពីរបាយការណ៍ប្រព័ន្ធនេះបាទជុំប្រកាសជាលោកគ្រូអ្នកគ្រូឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាបានសិក្សាស្វែងយល់ទៅលើចំណុចនេះហើយបាទអញ្ចឹងវិធីសាស្ត្រដើម្បីផ្លាស់ប្ដូរឬក៏សិក្សាបន្ថែមឧទាហរណ៍ថាយើងផ្លិចក្នុងករណីយើងផ្លិចprint របាយការណ៍ចេញឆ្នាំថវិកា2025អញ្ចឹងវិធីសាស្ត្រដែលងាយបំផុតនោះគឺយើងគ្រាន់តែចូលក្នុងទីតាំងកន្លែងរូបមនុស្សពណ៌ខ្មៅនេះបាទតមកជ្រើសការកំណត់តមកយើងមើលឆ្នាំថវិកាមកដល់ត្រង់ចំណុចនេះលោកគ្រូអ្នកគ្រូក៏អាចផ្លាស់ប្ដូរឆ្នាំថវិកាបានដែរដោយលោកគ្រូរើសយកឆ្នាំ2025មកតមកធ្វើការរក្សាទុកនោះវានឹងធ្វើការផ្លាស់ប្ដូរត្រណ័យចូលទៅកាន់ឆ្នាំថវិកា2025ហើយបាទមួយវិញទៀតហើយលោកអ្នកគ្រូក៏អាចបាទពិនិត្យទៅមើលរបាយការណ៍ផ្សេងៗទៀតតាក់ទងទៅនឹងឆ្នាំថវិកាដែលលោកអ្នកគ្រូបានផ្លេច print របាយការណ៍ផងដែរដោយតែខ្ញុំបានបង្ហាញអញ្ចឹងចុះឧទាហរណ៍ថាខ្ញុំធ្វើការមើលក្នុងទីតាំងបញ្ជីនិងរបាយការណ៍តើមកយើងមើលកន្លែងបញ្ជីនិងរបាយការណ៍ហិរញ្ញវត្ថុកន្លែងនេះខ្ញុំរើសកម្រិតអនុវិទ្យាល័យបន្តមកទៀតយើង check មើលកន្លែងកម្រិតត្រីមាសទី4បាទឈ្មោះ2កន្លែងនេះបាទហើយយើងសូមបញ្ជាក់ផងដែរនៅពេលដែលយើង print ឯកសារសូមធ្វើការ download ជា Excel បាទដើម្បីងាយស្រួលក្នុងការទាញ print ចេញបាទបានចុចទាញជា Excel នោះនឹងធ្វើការតម្លាក់ទៅហើយបាទចាំតិចបាទចុចកន្លែងនេះមកហើយសូមបញ្ជាក់ផងដែរវិធីសាស្ត្រក្នុងការកែសម្រួលរបាយការណ៍បែបនេះអត់អីពិបាកទេដោយកន្លែងនេះបាត់លេខបាត់អីបន្ទាត់ role អីវា select យ៉ាងយូរដែរកន្លែងនេះអញ្ចឹងយើងដំបូងឡើយយើងចូលទៅកាន់ page layout បាទកន្លែងនេះយើងយកមក page មកបាទមក page ចឹងមកអូខេហើយកន្លែងនេះយក custom margin មកវាកន្លែងនេះយក1បាទរើស1មកកន្លែង right នេះក៏រើស1ដូចគ្នា1ហើយនេះរើស
យល់យើងរើសមួយទាំងអស់មកដើម្បីធ្វើឲ្យរបាយការណ៍យើងវាស្អាតដែរកន្លែងហ្នឹងអូខេរើសមួយដូចគ្នាកន្លែង footer sorry header footer ហ្នឹងយើងបាទនេះយើង tick កន្លែងនេះមួយទៀតដើម្បីឲ្យក្រដាសយើងរត់មកកណ្ដាលបាទបន្តមកទៀតបងប្អូនអាចឬក៏លោកអាចមើលកន្លែងនេះបន្ថែមនេះបាទខ្ញុំសាក់ control P មើលសិនតំណេញរបស់យើងឃើញលោតមកលក្ខណៈបែបនេះបាទចាំតិចបាទយើងអាចធ្វើការប្រិចព្រមវាកន្លែងនេះបាទដូចគ្នាតោះអញ្ចឹងយើងមកសារទៀតធ្វើការប្រិចឲ្យវាមើលស្រួលកាន់ស្រួលមើលកន្លែងនេះខ្ញុំបាទចាំតិចកន្លែងនេះយើងអាចធ្វើការប្រិចវាកន្លែងនេះទៀតមកបាទវានឹងឃើញកន្លងលេខកាន់តែធំច្បាស់ជាងមុនហើយកន្លែងនេះដូចគ្នា register យើងចាប់វាចឹងមកអូខេវានឹងឃើញបង្ហាញហើយកន្លែងនេះដូចគ្នានេះភាគរយកន្លែងនេះយើងខ្វះការនេះដែរយើងប្រិចវាស្មើដូចគ្នាមកអូខេវានឹងឃើញច្បាស់ជាងមុនហើយបាទយើងប្រិចបាត់ដូចគ្នាចាំតិចតើតើនៅកន្លែងនេះយើងអាចធ្វើការដូរ font ដូរអីបានធម្មតាបាទចាំតិចយកទៅអសតិចមកដើម្បីមើលឃើញកាន់ច្បាស់ដើម្បីធ្វើការសរសេរឬក៏វាយអក្សរចូលកាន់តែមើលទៅលក្ខណៈស្អាតជាងមុនបាទកន្លែងនេះដូចគ្នាខ្ញុំប្រិតមើលកន្លែងនេះដូចវាអត់ស្មើស្អាតទេយើងចាប់ព្រិចមួយសិនអញ្ចឹងក៏បានបាទអូខេអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍ទេលោកគ្រូអាចធ្វើការព្រិចព្រមបានដូចគ្នាត្រង់ចំណុចហ្នឹងអូខេបានអូខេខ្ញុំសាក control P មួយសារទៀតបាទតើយល់អល់លោកគ្រូយើងអាច print ជាក្រាស់ផ្ដេកទៅមើលឃើញស្អាតជាងក្នុងរបាយការណ៍បែបហ្នឹងព្រោះឯកសារយើងមានតម្រងលក្ខណៈវែងអញ្ចឹងណាបានមានលេខមានអីយើងធ្វើក្រាស់តម្រងផ្ដេកអញ្ចឹងមកស្អាតអូខេនេះជាលក្ខណៈតម្រងផ្ដេកស្អាតចឹងដែរបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាលោកគ្រូមានត្រង់ចំណុចណាខ្វះខាតឬក៏មិនតាន់យល់ច្បាស់លាស់ខ្ញុំនឹងធ្វើសុំទោសខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីបន្ថែមទៀតបាទសូមអរគុណច្រើននិងសូមគោរពលា